បាទសួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះមកធ្វើបទបង្ហាញស្តីពីការកាត់ធាងពទាលកន្ទុយក្រពើតើឲ្យម៉ួយដែរគាត់កំងឲ្យអរគុណសម្រាប់អតិថិជនដែលគ្រប់គ្រងនៅពទាលកន្ទុយក្រពើរបស់ខ្ញុំបាទឈ្មោះថាសេរីកសិកម្មបាទឆាណែលរបស់ខ្ញុំឈ្មោះថាសេរីកសិកម្មអញ្ចឹងបាទបងប្អូនទាំងអស់គ្នាត្រូវការពទាលកន្ទុយក្រពើអី អាចតកតងខ្ញុំបានបាទហើយផ្ញើគឺមកពេលតាមខេត្តក្រុងជូនពុកម៉ែបងប្អូនទាំងអស់គ្នាបាទនេះគឺធៀងគឺធំធំគឺយើងធៀងនេះគឺយើងជែរវាពេញពេញគឺចាប់ពីឆ្នាំឡើងទៅគឺជែរវាពេញហើយអញ្ចឹងគឺយើងលក់ឲ្យម៉ួយពួកគាត់មានភាពសុខចិត្តនេះគឺយើងឡើងដើម្បីត្រៀម រៀបចំឲ្យមួយគឺ10 គីឡូបាទជាប្រចាំគឺរាល់3ថ្ងៃ10 គីឡូគឺមួយមួយនិងនៅមួយផ្សេងផ្សេងទៀតហើយធៀងពទាកន្ទុយក្រពើរបស់ខ្ញុំថ្ងៃអនាគតនឹងគុតគង់ទៅលើទីផ្សារអក្រន់ទេអញ្ចឹងខ្ញុំនឹងព្យាយាមបន្ថែមបាទបន្ថែមដីដើម្បីដាំឲ្យបានរាប់រយរាប់ពាន់រាប់ម៉ឺនដើមដើម្បីគុតគង់ទីផ្សារទាំងស្រុកនិងការស្រុកនៅពេលអនាគត បាទហើយបាទពុកម៉ែបងប្អូនកថាវីដេអូនេះល្អកុំភ្លេច Subscribe និង Share និងចុចរូបកណ្ដឹងផងបាទហើយសូមអរគុណផងដែរប្រសិនបើពុកម៉ែបងប្អូនដែលត្រូវការធៀងពទាកន្ទុយក្រពើណាកុំភ្លេចតាក់ទងនៅលេខទូរស័ព្ទបាទអរគុណជម្រាបលាបាយបាយ